នៅ pub មួយកន្លែងដែលមានឈ្មោះថា Moon នៅលើផ្លូវ3ឲ្យ10ហ្មងដឹងអត់ថាហេតុអីបានខាងសបិនហូមមកនៅ pub វិញ? ដោយសារសបិនហូមមានដំណងពិសេសជូនទៅដល់ membership ទាំងអស់គ្នាចង់មានអីប្លែកអត់ចូលទៅខាងក្នុងណា Moon 310លោកអ្នកបានស្គាល់នឹងល្បីយូរណាស់មកហើយពីទីតាំងជាពិសេសគឺម្ហូបកន្លែងគាត់គឺឆ្ងាញ់ឆ្ងាញ់តែម្ដងនៅនេះ Moon បានឲ្យការបញ្ចុះតម្លៃពិសេស15%ទៅកាន់អ្នកដែលជា membership របស់សបិនហូមផងដែរការបញ្ចុះតម្លៃ15%នេះទៅលើ food និង drink ផងដែរហើយរាល់មុខម្ហូបដែលយើងកំពុងតែបង្ហាញនេះសុទ្ធសឹងតែជាមុខម្ហូបដែលល្បីប្រចាំហាងរបស់ពួកគាត់តែម្ដងក៏ឆ្ងាញ់បរិយាកាសក្នុងហាងគឺឌីគ័រថ្មីតែម្ដងនោះគឺ Moon ផ្លូវ3ឲ្យ10 នៅ Moon មាន promotion រាល់ថ្ងៃបងទិញ2ថែម1ស្រាសតែន កើតពេលវេលាសប្បាយៗរបស់លោកអ្នកជាពិសេសនឹងមានការ live band acoustic ជារៀងរាល់ថ្ងៃផងដែរឯងកក់កន្លែងកត់តាមលេខទូរស័ព្ទខាងក្នុងវីដេអូឬតាម Facebook Page, TikTok Page.